ចាំតឡងតឡងស្អាតស្អាតហើយបានទៅចូលស្តុកនិយាយរួមទៅបងប្អូនមកមកកន្លែងនេះគឺបងប្អូនមិនបាច់ភ័យថាអូខ្លាចប្រាក់លក់វិញអីបងប្អូនទិញមាសទិញពេជ្រអីគឺតនីហ្មងបងប្អូនរស់ស៊ីតតាស្លាប់ទៅទៀតដល់ស្លាប់ទៅទៀតស្លាប់ចូលទៅវិញហើយតកូនតចាំទៀតអត់រស់ស៊ីលក់ផ្លូវទេបងប្អូនហ្នឹងចាំអញ្ចឹងយើងទិញកន្លែងណាដែលមានទំនុកចិត្តបែបហ្នឹងបងប្អូនអរគ្នាណាអញ្ចឹងយើងពេលខ្លះបងប្អូនពេលខ្លះឃើញព័ត៌មានហើយត្រូវទេហើយអត់អញ្ចឹងឯងយើងរស់ស៊ីយើងត្រូវតែច្បាស់លាស់ចាំបងណាចាឲ្យមកលេងចាយផងចាយនៅហាងហងៃឲ្យមិនបាច់ភ័យរឿងថាខ្លាចលក់អត់មានគេទិញឬមួយក៏អីអត់ទេលោកអើយចេះខ្វះលុយទិញចូលទេនេះចង់បានប៉ុន្មានបងអើយបងមកចង់បានប៉ុន្មានមិនមែនតែប៉ុណ្្នេះអានេះគឺខ្ញុំរាប់លុយខ្ញុំលក់អេខ្ញុំចង់ផលិតផលលេលុយគ្រឿងផ្សំណែបងអូនអរគ្នាចាបងប្អូនមើលណាចាអញ្ចឹងខ្ញុំចង់និយាយថាម៉ូតស្អាតស្អាតណាស់បងប្អូនអរគ្នាណាចាម៉ូតស្អាតស្អាតអញ្ចឹងអ្នកដែលគាត់ចង់បានមាសចង់បានពេជ្រខ្ញុំទានមាសសុខមាសស៊ីនតែម្ដងពេជ្រក៏អញ្ចឹងដែរបងប្អូនពេជ្រទិញគេខ្លាចលក់អត់ចាញ់អូយបងប្អូនឯនេះត្រីរណាមកស្មានណាបានស្មាននឹងពីសាខាបាត់មួយសាខាក៏នៅមួយសាខាទៀតដែរឥឡូវគេហៅថាហោះគេបាត់ទោះជួសជុលមួយសាខាអញ្ចឹងក៏នៅមួយសាខាទៀតយើងព្រួយអីគេអត់ទេអត់ចេះព្រួយទេងាប់ហើយណែបងប្អូនអរគ្នានេះមកតឡឹងទៅចូលស្តុកណាអីវ៉ាន់ទៅចូលស្អាតស្អាតមែនទែនតែម្ដងបងប្អូនអរគ្នាចាអីវ៉ាន់ទំចោស្អាតស្អាតណាសុស្ដីពិតជាស្អាតស្អាតណាចាបងអរគុណច្រើនមកជួយទិញមាសទិញពេជ្រផងណប់ចិត្តណាជួយទិញមាសទិញពេជ្រខ្ញុំឃើញលោកស្រីឡាយខ្ញុំមិនដឹងធ្វើម៉េចទេខ្ញុំសរសេរតាមជំរាបអត់ម៉េចទេអូនចង់ឲ្យចែឡាយជាមួយនឹងមីងអស្គុំកញ្ញាអូចាចង់ឡាយមួយគាត់ដែរតាបងអូនតែគាត់ថាអត់ហ៊ានឆ្លាយគាត់រវល់អត់ទៅចាំចែកបាញ់តាមធនាគារលីលីលីយកពីចាចែកឲ្យហ្វ្រីមែនចែកឲ្យហ្វ្រីមែនអត់យល់បងម្ដងទៀតអត់មានអីដែលបានមកហ្វ្រីទេបងសម្លាញ់ណាអញ្ចឹងនៅលើលោកនេះអត់មានអ្វីដែលថឹបថេរទេនៅលើលោកនេះក៏អត់មានបានអ្វីដែលមកបានហ្វ្រីទេដែររបស់ដែលចែកហ្វ្រីក៏មិនប្រកាសថាលក្ខណៈថាបានច្រើនដែរគេចែកហ្វ្រីល្អមែនតែគេបានតិចតួចឥឡូវបើសិនជាយើងចង់បានអីគេយើងត្រូវខិតខំប្រឹងប្រែងរកលុយរកលុយបានមកពីណាបងប្អូនដាក់រស់ស៊ីឲ្យចំគោលដៅចាខ្សែកស្វារ៉េអូមើលខ្សែកស្អីគេនោះបងចែកមើលអត់ទាន់ទេទៅលើបាត់ដែរ